្ញុំប្រកាសឡើងជាបាទរៀបរាប់អំពីរឿងបដិសន្ធិក្នុងអបាយភូមិនៅក្នុងទេវទូតសូត្រព្រះសតន្តបិដកមជ្ឈមនិកាយឧបរិបណ្ណាសកៈបិដកខ្មែរយើងលេខ27ក្នុងទេវទូតសូត្រប្រសូតនឹងសម្ដែងអំពីទេវទូត5យ៉ាងហើយអ្នកណាជាអ្នកសម្ដែងគឺព្រះអរហន្តសម្មាសម្ពុទ្ធជាស្ដេចនៃអ្នកប្រាជ្ញព្រះអង្គទ្រង់ត្រាស់ដឹងនៅធัวទាំងឡាយទាំងពួងហើយទ្រង់ប្រកាសសម្ដែងប្រោសសត្វលោកឈ្មោះថាទេវទូតសូត្រនឹងមានសម្ដែងអំពីទេវទូត5យ៉ាង1គឺជាតិ2គឺជារា3គឺជាធិ4គឺអ្នកទោសត្រូវធ្វើទរណកម្ម5គឺមរណៈក្នុងបបញ្ចសោតនីអថាកថាទេវទូតសោតមជ្ឈមនិកាយនេះបានសម្ដែងអំពីរឿងនេរយិបាលហើយនឹងយមរាជនេរយិបាលនេះអថាកថាសម្ដែងថាមានពិតប្រកបមានពិតប្រកបជាសត្វជាបុគ្គលធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបគឺជាអ្នកនៅរក្សានរៈហ្នឹងហៅថានេរយិបាលដូចជាមនុស្សយើងមានអ្នកសម្រាប់ធ្វើទរណកម្មគេនៅក្នុងពន្ធនាគារនៅក្នុងគុកឬក៏មានពេជ្ឈឃាតមានអីសូម្បីតែឋានមនុស្សយើងក៏មានដែរនរៈហ្នឹងត្រូវតែមាននាយនេរយិបាលចឹងដែរជាអ្នកធ្វើទរណកម្មសត្វនរៈចំណែកយមរាជគឺជាសត្វបុគ្គលមានពិតមានខណ្ឌបញ្ញកៈសន្មតថាយមរាជមានអញ្ចឹងមែនមានពេលខ្លះសោយនៅសម្បត្តិវេមានិកៈឃើញណាជាទិដ្ឋមានដើមកັບប្រព្រឹត្តមានទេពអសរជាទិដ្ឋមានពេលខ្លះក៏ទៅធ្វើជាស្ដេចយមរាជកាត់ទោសអ្នកដែលធ្លាក់នរៈនោះក្នុងអត្ថកថាសម្ដែងថាមានពិតហើយបានលើកជាបញ្ហាថាតើក្នុងការដែលសួរចម្លើយនេះគ្រប់សត្វនរៈទាំងអស់ឬអត្ថកថានឹងលោកឆ្លើយប្រាប់ថាមិនគ្រប់សត្វនរៈទាំងអស់ទេអ្នកខ្លះមានបាបកម្មខ្លាំងអត់លំបាកសួរទេគឺសោយសេចក្តីទុកក្នុងនរៈនោះតែម្ដងប៉ុន្តែអ្នកខ្លះមានទោសស្រាលស្រាលត្រូវនាំទៅកាន់សំណាក់យមរាជយមរាជនឹងមានទឹកចិត្តអាណិតសត្វនរៈនោះតែជួយណាយមរាជនឹងមិនមែនកាចមិនមែនសាហាវទេជួយតែដល់ជួយបានជួយបានណាហ្នឹងមិនមែនជួយមិនបានទេហើយនិយាយដល់រឿងនរៈហ្នឹងខ្ញុំនឹកបារម្ភទៀតញោមបងប្អូនស្ទើស្ទើក្នុងធัวអាហ្នឹងមិនជឿពេតមាត់ពេតកថាគ្រាន់តែថាថាទៅក្រែងនោះវាមានទុកទោសបាបដោយសារថាមិនព្រមជឿហើយពេតមាត់ពេតកចំអកឡកលើយវាបាបថែមទៅទៀតបានជាខ្ញុំប្រកាសណាចម្បាក់ហ្នឹងរៀបរាប់អំពីអកុសលវិបាកខាងដើមហ្នឹងដោយយល់ថាធัวហ្នឹងវាជ្រៅហើយសឹងតែស្ដាប់មិនចង់បានណាដល់តែរៀនណាប៉ុន្តែឥឡូវបើមិនរៀបរាប់ពីអកុសលវិបាកសិនវាមិនច្បាស់លាស់នៅក្នុងរឿងនរៈហ្នឹង
ពីព្រោះវាមានអបសរវិបាកមេណោវិញ្ញាណធាតុមួយហ្នឹងបើគំតែមានមួយហ្នឹងអត់មានអបាយភូមិដល់តែសោះដល់ទៅវាមានមួយហ្នឹងហើយធ្វើបរិសន្ធិកិច្ចវាត្រូវមានអបាយភូមិហ្នឹងទៅអញ្ចឹងហើយហាមផាត់មិនបានព្រោះអកុសលកម្មជាបច្ច័យចឹងហើយចំពោះអ្នកដែលបដិសន្ធិក្នុងនរកដែលថាអ្នកហ្នឹងគឺសន្មត់ទៅលើអកុសលវិបាកដែលជាមនោវិញ្ញាណធាតុហ្នឹងហើយសន្មត់វិញ្ញាណធាតុហ្នឹងមានចេតសិកកើតរួមជាមួយធ្វើកិច្ចបដិសន្ធិឲ្យសន្មត់ថាអ្នកកើតក្នុងនរកអញ្ចឹងទៅអញ្ចឹងណាសន្មត់ទេដូចជាអ្នកតោចៅដែលត្រូវគេចាប់បានមានផោះតាងមានទ្រព្យសម្បត្តិនៅដំដៃមិនចាំបាច់ដើម្បីថានឹងយកទៅសាកសួរអីម្តេចម្ដាទេអានឹងត្រូវកាត់ទោសចម្ដងទៅជាប់គុកឬក៏ធ្វើទរណកម្មឬក៏សម្លាប់ទៅប៉ុន្តែអ្នកខ្លះវាមិនទាន់ច្បាស់លាស់ប៉ុន្តែក្នុងការដែលបដិសន្ធិក្នុងនរកនឹងហើយក៏ត្រូវមានការសាសួរហើយនឹងមានការរំលឹកដាស់តឿនអំពីបុណ្យកុសលដែលធ្លាប់បានធ្វើហើយនោះឲ្យមានចិត្តត្រេកអរអនុមោទនាមានណាទេណាក្នុងនរកនឹងគឺមានអញ្ចឹងក្នុងអត្ថកថាលោកសម្ដែងច្បាស់លាស់ណាហើយទៀងស្ទាត់ទៅនឹងព្រះអភិធម្មទៅត្រូវជាជីវិតនៃសង្សារវដ្តនឹងអញ្ចឹងអ្នកខ្លះមិនចាំបាច់មានការសាសួរអំពីទេវទូតទាំង5នឹងទេមិនចាំបាច់មានការសាកសួរទេណាប៉ុន្តែនឹករលឹកឃើញដោយខ្លួនឯងមានបរិសម្នាក់ហ្នឹងគាត់ឈ្មោះថាទីខៈតន្តៈគាត់ហ្នឹងកាលដែលនៅជាមនុស្សធ្លាប់បានបូជាដល់ព្រះចេតិយដែលដាក់ប្រធាននៃព្រះអរហន្តនៅសុមនៈគិរីវិហារធ្លាប់បូជាដោយសម្ពុតមានពួរក្រហមបូជាប្រចាយដីណាញាតិញោមធ្លាប់មានបូជាប្រចាយដីឬក៏ជ្រះថ្លានឹងប្រពុតបដិមាឬក៏មានការធ្វើនៅចៃវរៈទានបូជាដល់ប្រតនាស្រ័យទេបរោះនឹងក៏ធ្លាប់ធ្វើដល់ទៅពេលអកុសលកម្មឯណាផ្សេងអំពីបុតហ្នឹងជាកម្មបច្ច័យញ៉ាំងអកុសលវិបាកមโนវិញ្ញាណឲ្យកើតឡើងព្រឹបអត់មាននរណាហាមឃាត់បានទេណាធ្វើកិច្ចបដិសន្ធិក្នុងនរកដោយអកុសលកម្មឯណានេះមួយដល់ទៅបដិសន្ធិក្នុងនរកកើតព្រឹបឡើងអត់មានចាំបាច់ពីកូនណាមកទេកើតព្រឹបឡើងអ្នកបដិសន្ធិកើតក្នុងនរកដូចគេច្រាមទម្លាក់ទៅអញ្ចឹងណាឃើញភ្លើងនរកច្រាលរន្ទាឡើងតែម្ដងដល់តែឃើញភ្លើងនរកច្រាលរន្ទាអញ្ចឹងស្រាប់តែគាត់នឹកឃើញពន្លឺភ្លើងហ្នឹងក៏ហមគាត់នឹកឃើញដល់ទៅសម្ពុតដែលគាត់បូជាដល់ព្រះចៃដីនៅនឹងសុមនៈគិរីវិហារគាត់ឃើញអញ្ចឹងគាត់នឹកជ្រះថ្លាអនុមោទនាដល់កុសលដែលគាត់បានធ្វើដែរមិនមែនអត់ខ្វះទេណាដល់តែគាត់នឹកឃើញជ្រះថ្លាអញ្ចឹងស្លាប់ក្នុងនរកហ្នឹងទៅស្លាប់ក្នុងនរកហ្នឹងទៅបាត់ពីនរកកើតក្នុងទេវលោកហ្នឹងទៅនរកតែមកផ្លេតនឹងឯងបានឃើញនៅភ្លើងនរកហ្នឹងនាំឲ្យនឹករលឹកឃើញដោយខ្លួនឯងអត់មានចាំបាច់អ្នកណាសួរទេហ្នឹងអត្ថកថាបបញ្ញសោតនីហ្នឹងលោកលើកឧទាហរណ៍នៅក្នុងទេវទូតសោតហ្នឹង
បរោះម្នាក់ទៀតនោះអត្ថកថាលោកលើកឧទាហរណ៍ដែរលោកលើកឧទាហរណ៍អំពីបរោះម្នាក់ហ្នឹងបានបំពោះកូនដោយរៀបចំធ្វើចៃវរបំពោះកូនហ្នឹងចៃវរធ្វើអំពីសម្បកឈើឃើញលោកកូនហ្នឹងអាធ្លាកស្បង់គ្រងជាពួរហ្នឹងទៅនិមន្តទៅអាជីពួរហ្នឹងរលាស់ឬសុកផ្លាច់ឬសូអញ្ចឹងហើយដល់តែពេលក៏ស្លាប់ទៅបងហ្នឹងវាមិនបានជាជាក់នៅកកកម្មឲ្យបរិសន្ធិណាអកុសលកម្មដែលគាត់ធ្វើមកសន្ធឹកទៀតហ៎ជាអកុសលកម្មមកបច្ច័យឲ្យអកុសលវិបាកមគ្គនោវិញ្ញាណឃើញណាធ្វើបរិសន្ធិកិច្ចក្នុងនរកដងដែរអញ្ចឹងណាក្នុងនរកហ្នឹងរឿងបថុជនហ្នឹងជាបរិយធ្ងន់ណាស់ក្នុងរឿងបរិសន្ធិណាប្រមាទមិនបានទេដែលមិនបានប្រាស់ដឹងអរិយសច្ចៈធម៌ណាទេណាប្រមាទមិនបានសោះឡើយមើលតែព្រះនាងមល្លិកាធ្វើបុណ្យបណ្ណាបណៃជាមួយព្រះអរហន្តជាមួយនឹងព្រះសម្មាសម្ពុទ្ធដែលជាអកម័យសីនៃប្របាទបសេនតិកោសលណាទេណាគ្រាន់តែធ្វើបាបក្នុងរឿងមួយនោះនឹកក្តៅក្រហាយរហូតស្លាប់ទៅធ្លាក់នរកដល់អាបានធ្វើបុណ្យជាមួយព្រះអរហន្តផងជាមួយពុទ្ធផងរឿងបថុជននឹងអញ្ចឹងណាទេណាត្រូវជាយាមដើម្បីត្រាស់ដឹងអរិយសច្ចៈធម៌បានរួចពីអបាយភូមិបរិសម្នាក់នឹងដែលអត្តកថាលោកលើកជាឧទាហរណ៍មកសម្ដែងធ្លាក់នរកតលបានបំពោះកូនហើយនឹងធ្លាក់នរកតលបានដល់ទៅធ្លាក់ក្នុងនរកទៅឮសូរអណាតភ្លើងនរកឮសុបផ្លាច់ខែឆាបមកនឹកឃើញដល់សំឡេងអាយចៃវររបស់លោកកូនផ្លាច់និមន្តចុះឡើងជ្រះថ្លានឹងកុសលចេតនាដែលបានបំពោះកូនស្លាប់ពីនរកហ្នឹងបាត់ទៅកើតក្នុងទេវលោកដែរទៅហ្នឹងដោយសារមហាកុសលដែលកើតឡើងអនុមោទនាក្នុងនរកហ្នឹងទេណាអត់មាននរណាឧទ្ទិសបុណ្យអីទៅគឺត្រេកអរដោយខ្លួនឯងអញ្ចឹងហ្នឹងគឺថាជាការនឹករលឹកឃើញហ្នឹងរួចពីនរករួចតែទីទៅផ្ទះហ្នឹងឯងសន្ធឹកសន្ធាប់មិនមែនទៅហើយប្រកបជាយូរទេឲ្យតែបាននឹកឃើញបុណ្យកុសលឯណាហើយជ្រះថ្លាត្រេកអរនឹងបុណ្យកុសលដែលបានធ្វើនោះរួចតែទេដែរវាយ៉ាប់តែនឹកមិនឃើញហើយវាមិនបានធ្វើអីសោះហ្នឹងលំបាកអើយបុណ្យកុសលមិនដែលមានមិឆាទុតិរហូតមិនជឿបុណ្យមិនជឿបាបមិនគោរពចាស់ព្រឹទ្ធាចារ្យអ្នកមានគុណធម៌មិនគោរពមេត្តាបិតាវាមិនជឿទៅហើយបានអីនឹងបុណ្យកុសលទៅកើតអាហ្នឹងនឹកមិនឃើញទេហើយអកុសលវិបាកដល់វាមានពិតអញ្ចឹងដោះស្រាយយ៉ាងម៉េចទៅក្នុងនរកផងវាមានសត្វតអនិច្ចារម្មណ៍ហើយទុក្ខវេទនាជាប់តគ្នាដូចជាអវិជ័យនរកអីនេះប្រែមកថាមិនមានរវាងចន្លោះនៃសេចក្តីទុក្ខណាទេណាខ្ញុំដូច្នេះបុណ្យកុសលនេះខានមិនបានទេណាទេណាខានមិនបានទេអាមាតម្នាក់នោះគាត់ក្រាន់បើដែរកាលដែលគាត់នៅជាមនុស្សបានយកផ្កាម្លិះផ្កាម្លិះណាដាក់ក្នុងឆ្នាំងក្អមគាត់បានយកទៅបូជាថ្វាយដល់ព្រះចៃដីចៃដីព្រះរហន្តណាបានយកទៅបូជាអញ្ចឹងទៅហើយគាត់បានឧទ្ទិសនៅបុណ្យនឹងឯងដល់នារណានារីអីទាំងអស់មួយអលើដោយស្ដេចយមរាជផងគាត់ឧទ្ទិសបុណ្យកុសលដល់ទៅស្ដេចយមរាជស្លាប់ទៅអកុសលកម្មឯណាផ្សេងដែលគាត់បានធ្វើដែរនោះជាជាតកកម្មបច្ច័យឲ្យអកុសលវិបាកធ្វើកិច្ចបដិសន្ធិក្នុងនរកដែរ
ដល់តែពេលបដិសន្ធិអញ្ចឹងទៅភ័យខ្លាចតក់ស្លុតនឹកអីឃើញនឹកវាមិនឃើញទេភ័យខ្លាចណាស់សត្វតែរូបមិនល្អសំឡេងមិនល្អភ្លើងសំឡេងគ្រឿងធ្វើទរណកម្មសត្វទៅគ្រប់សំឡុតគម្រាមកំហែងកាប់ប្រហារសត្វយ៉ាងណាកាយកាយសាហាវសាហាវយើងមាននឹកអីឃើញភ័យញ័រប៉ុន្តែបាបកម្មដែលនាំឲ្យបដិសន្ធិនឹងវាតិចតួចក៏ត្រូវទេនាំយកទៅក៏ទួតើអ្នកឯងដែលនៅជាមនុស្សនឹងធ្លាប់បានបំពេញបុណ្យកុសលអីដែរណាពីសួរអញ្ចឹងណាហើយញាតិញោមនឹកឲ្យរឿយរឿយទៅដល់ទៅជុំរាជសួរអានឹងយើងឆ្លើយប្រាប់ឬក៏យើងអាចនឹកឃើញនៅខ្លួនយើងភ្លាមភ្លាមបាទថោជន់មិនទុកចិត្តទេណាកុំស្មានដល់បនយើងសន្ធឹកហើយវានឹកឃើញក្តៅក្រហាយនឹងអំពើបាបឯណាដែលមួយក្តៅក្រហាយរឿយរឿយទៅណាអាហ្នឹងហើយវាជាហេតុជាបច្ច័យមួយនាំឲ្យមានវិបាកតបដិសន្ធិក្នុងនរកបានអបាយភូមិបានដល់ទៅស្ដេចយមរាជនឹងសាកសួរគាត់ទៅគាត់គាត់អន់ភ័យក្រណាស់ដល់ដាច់យមរាជនិយាយពាក្យល្អទេតើលួងលោមគាត់ខំរូននឹកនឹកអត់ឃើញវាភ័យមកសន្ធឹកទៅហើយលែងនឹកអីឃើញនឹកអញ្ចឹងដាច់យមរាជអាណិតដល់ដល់ប៉ុណ្ណេះអាណិតដល់ដល់ថាជួយរូននឹកឲ្យទៀតណោះអញ្ចឹងណាឲ្យជ្រាបពីស្ដេចយមរាជណាយើងធ្វើបន់អើទឹះដល់ដាច់យមរាជហ្នឹងដាច់យមរាជហ្នឹងល្អទេតើណាមានពេលគាត់មកសោយផលបន់គាត់ជាសម្បត្តិទឹកហើយវាមានបាបកម្មឯណាមួយដើម្បីឲ្យគាត់ទៅធ្វើជាស្ដេចយមរាជកាត់ក្តីឲ្យសត្វនរកនេះអញ្ចឹងគាត់ជួយរូននឹកហើយគាត់ប្រកែស្ដេចយមរាជហ្នឹងយកគាត់មានភ័យតក់ស្លុតអីដូចអ្នកដែលធ្លាក់នរកទៅថ្មីថ្មីគាត់នឹកមើលទៅគាត់ប្រកែគាត់មានវិជ្ជាគាត់នឹកទៅនឹកទៅនឹកទៅឃើញអាមាត្យនឹងឯងធ្លាប់បូជាផ្កាម្លិះស្វាយប្រចែកដីហើយថែមទាំងទិសបនកសាលនឹងឲ្យមកគាត់ផងគាត់ថាអូគាត់នេះធ្លាប់បានធ្វើបនទេតាអញ្ចឹងគាត់ក៏បានរំលឹកណាស់តឿនដែរអ្នកដែលចម្រើនបនកសាលដែលអ្នកបានធ្វើក្នុងកាលនោះចេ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 ះគឺបានបូជាកាមលិះដល់ប្រជាដីថែមទាំងទិសបនកសាលនឹងឲ្យមកយើងផងទេតាតែអញ្ចឹងទៅគាត់នឹកឃើញបណ្ដោយគាត់នឹកឃើញក្រំតែនឹកឃើញគាត់ជាខ្លានឹងអំពើល្អតអ៊ឹងអញបានធ្វើបន់ដែរតើស្លាប់ព្រុសកើតក្នុងទេវលោកទៅលះអញ្ចឹងដែរទេតើឲ្យតែបាននឹកឃើញបន់កសលដែលបានធ្វើមកពេលស្លាប់គឺរួចពីនរកនឹងមកឲ្យអកសលកម្មនឹងលែងឲ្យផលបដិសន្ធិក្នុងនរកនឹងតទៅទៀតហើយត្រូវកុសលកម្មដែលជ្រះខ្លានឹងបន់កសលនេះជាចេតនាមួយដែលជ្រះថ្លាត្រេកអរក្រោយពីបានធ្វើហើយដែលហៅថាអបរាបរៈចេតនានឹងញាតិញោមស្ដាប់បានហើយចឹងទេណាឬនរកហ្នឹងវាមានរឿងចឹងមែនណាវាមានចឹងប៉ុន្តែបើស្ដេចយមរាជហ្នឹងមានការជួយសាកសួរដើម្បីថារំលឹកដាស់តឿនអីទៅចឹងក៏នៅតែរស់នឹកមិនឃើញមានការពិចារណាដោយសពគ្រប់ទៅក៏មិនឃើញរੂវាមិនឃើញដែរដែលមិនបានធ្វើបន់អីសោះអញ្ចឹងណាប៉ុន្តែវាមានបាបណាមួយស្រាលស្ដើងដែលនាំឲ្យបដិសន្ធិនឹងជានរកហើយនាំទៅជួបយមរាជយមរាជជួយរੂហើយរੂមិនជួបមិនប្រទះទៀត
បានសួរពីទេវទូត5យ៉ាងហ្នឹងសួរហ្នឹងសួរដើម្បីឲ្យកើតជាបុណ្យជាកុសលភ្លាមភ្លាមហ្នឹងសួរណាសួរអំពីរឿងទេវទូតទី1អំពីរឿងទេរៈទេរៈហ្នឹងក្នុងអត្ថកថាដែលឈ្មោះថាទេវទូតហ្នឹងទេរៈហ្នឹងមិនតន់ចេះនិយាយមិនតន់ចេះកលាប់កັບផ្កាអីទេនៅដេកត្រាំមុតឬមុខអីទាំងអស់ហ្នឹងប៉ុន្តែហាក់ដូចជាចេះនិយាយប្រាប់យើងគ្រប់គ្នាហាក់ដូចជានិយាយថាណែអ្នកដល់ចម្រើនខ្ញុំមានដៃមានជើងដូចជាអ្នកដែរតែខ្ញុំមិនអាចធ្វើអីកើតទេក្រោកខ្លួនឯងក៏មិនបានដើម្បីថានឹងស្រេកទឹកអីនឹងទាទឹកអីប្រាប់តែខ្ញុំស្រេកទឹកក៏មិនបានប្រាប់តែខ្ញុំបន្តោបងអចារៈបាសាវៈក៏មិនបានខ្ញុំត្រូវបន្តោបងនឹងតំណេកដេកត្រាំមុតជាមួយនឹងនេះគឺថាដោយអំណាចមានជាតិជាតុកប៉ុន្តែមិនមែនតែខ្ញុំទេអ្នកទាំងឡាយក៏ដូចឆ្នោះដែរនៅមានតណ្ហានៅមានសេចក្តីប្រាថ្នានៅមានចំណង់ចាប់ចម្ពាក់ក្នុងលោកគឺត្រូវតែមានជាតិដូចជាខ្ញុំនឹងចឹងប្រហែលដូច្នេះអ្នកត្រូវធ្វើនៅអំពើល្អបំពេញនៅអំពើល្អឲ្យហើយមុននឹងបានកើតមុននឹងមានជាតិប្រហែលដូច្នេះទេរៈនោះឯងឈ្មោះថាទេវទូតនេះមិនចេះនិយាយទេប៉ុន្តែអ្នកឃើញទេរៈហ្នឹងពិចារណាអញ្ចឹងហាក់ដូចជាទេរៈហ្នឹងនិយាយប្រាប់អត់ទាន់ឯងយ៉ាងទេណាទេរៈហ្នឹងមិនបានមកនិយាយធ្វើអាអីសំដែងឯណាប្រាប់យើងអញ្ចឹងទេប៉ុន្តែយើងបានមើលទៅឃើញអញ្ចឹងរំលឹកដាស់តឿនខ្លួនឯងអញ្ចឹងដោយអំណាចទេរៈនោះឯងជាកសិណជានិមិត្តជាអារម្មណ៍ហាក់ដូចជាទេរៈនឹងនិយាយប្រាប់ទេទេរៈនឹងឈ្មោះថាទេវទូតទី1ទេវទូតទី2គឺជារាជារានឹងដែលថាជាទេវទូតនឹងដូចជានិយាយប្រាប់យើងថាណែខ្ញុំពីដើមហ្នឹងមិនមែនចាស់អញ្ចឹងមកទេធ្លាប់ក្មេងកំឡោះប្រមុំមានរូបរាងស្អាតបាតពួរសម្បុរល្អដូចតែអ្នករាល់គ្នាអញ្ចឹងដែរទេតើប៉ុន្តែឥឡូវនេះខ្ញុំក៏អាប់អស់ពើសម្បុរស្បែកជ្រីងជ្រួញបត្រុកទៅដោយបជ្រុយអាចរុយក្មេងបាក់ស្អកស្កូវខ្នងកោងរញីរញ័រនេះប៉ុន្តែមិនមែនតែខ្ញុំទេអ្នកទាំងឡាយក៏អញ្ចឹងដែរអ្នកទាំងឡាយពិតមែនតែឥឡូវនេះនៅក្មេងតែងគិតមិនផុតអំពីចរិយាដូចខ្ញុំទេប្រហែលដូច្នេះអ្នកកប់បីធ្វើនៅអង្គើល្អឲ្យបានមុនជារាមកដល់នេះគឺជាទេវទូតទី2ជារានឹងចឹងហើយសួរថាអ្នកជារានឹងមកប្រាប់យើងថាអត់ទេយើងដែលមានឧបនិស្ស័យមានបញ្ញាចេះពិចារណាឃើញអញ្ចឹងចំពោះវិចាស់ជារានឹងហើយមានស្មារតីបំពេញសេចក្តីល្អមិនប្រមាទមិនស្រវឹងនៅក្នុងវិភាពចាស់ជារានឹងឈ្មោះថាទេវទូតទី2ទេវទូតទី3គឺជាធិជាធិនឹងបាននិយាយប្រាប់យើងថាណែអ្នករាល់គ្នាខ្ញុំពីដើមជានីមិនមានរោគដូចជាអ្នកទាំងឡាយចឹងដែរចង់ដើរក៏ដើរបានចង់និយាយក៏និយាយបានធ្វើអីមកខាងមកតំតែឥឡូវនេះខ្ញុំចូលដល់ជារាជាធិឈឺដោយជំងឺផ្សេងៗ
ក្រោកខ្លួនឯងក៏មិនរួចតតែគេគ្រាត្រូវការដើម្បីថានឹងនិយាយអីយ៉ាងណាយ៉ាងណាក៏មិនមានកម្លាំងដើម្បីនិយាយបានមានសេចក្តីទុកលំបាកខ្លាំងពន់ពេកប៉ុន្តែមិនមែនតែខ្ញុំទេអ្នកទាំងឡាយដែលមិនទាន់មានโรคនេះក៏ពិតមែនតែនឹងមានโรคមានអាពាធជាទីដូចតែខ្ញុំចឹងដែរព្រោះហេតុដូច្នេះអ្នកក៏បីធ្វើនៅអំពើល្អឲ្យបានមុនឈឺមកដល់នេះជាទេវទូតទី3ក្នុងទេវទូតទី4និយាយអំពីអ្នកទោសដែលត្រូវគេធ្វើទរណកម្មក្នុងទី4នេះចែកជា2 1អ្នកដែលត្រូវគេធ្វើទរណកម្មក៏ហាក់ដូចជាបាននិយាយប្រាប់ថាខ្ញុំនេះអាចដើម្បីថាស្លាប់ទៅកើតជាកូនអ្នកក៏បានដែរកើតជាបងប្អូនប្រុសបងប្អូនស្រីកើតជាញាតិមិត្តសាច់សន្តានរបស់អ្នកក៏បានដែរប្រហែលដូច្នោះអ្នកកបបីធ្វើនៅអំពើល្អឡើងកុំកបបីធ្វើនៅអំពើបាបនេះគឺជាការរំលឹកដាស់តឿនដល់យើងឯនេះទៅតើព្រោះអ្នកដែលត្រូវយើងធ្វើទរណកម្មឬអ្នកដតីដែលធ្វើទរណកម្មអ្នកណាក៏ដោយអ្នកដែលត្រូវទទួលទរណកម្មវាយដំច្រំធាក់ហ្នឹងអ្នកនឹងអាចស្លាប់មកកើតជាកូនយើងក៏បានអ្នកនឹងស្លាប់មកកើតជាចៅយើងក៏បានឬកើតជាញាតិមិត្តសាច់សន្តានបងប្អូនបង្កើតក៏បានអ្នកនឹងអញ្ចឹងដូច្នេះយើងត្រូវធ្វើនៅអំពើល្អមិនត្រូវធ្វើនៅអំពើបាបដល់សត្វទាំងឡាយទាំងពួងឡើយមិនថាមនុស្សឬសត្វទេរឆានឯណាសត្វទេរឆានគោក្របីកែឆ្មាជួនកាលយើងសម្លាប់ទៅស្រាប់តែមកកើតជាកូនយើងហើយដល់ទៅវាមានកម្មពីវិរៈនឹងគ្នាយ៉ាប់ហើយនឹងលំបាកហើយនឹងលំបាកហើយអញ្ចឹងណាមានកូនមកជាសត្រូវមានបងមានប្អូនមកជាសត្រូវយ៉ាងម៉េចមកអំពីអ្នកនឹងយើងបានសម្លាប់គេហើយដល់ទៅស្លាប់ទៅវាមិនទៅឯណាវាមកកើតជាកូនវាមកកើតជាបងវាមកកើតជាប្អូនវាមកកើតជាអ្នកនេះជាអ្នកនោះអញ្ចឹងនឹងទៅជាមានពីវរៈសងសឹកគំនុំគំគួនហើយយើងវាមិនដឹងរឿងសោះយើងថាក្នុងជាតិនេះយើងមិនបានធ្វើអាក្រក់អីដល់គេសោះធ្វើតែល្អប៉ុន្តែពីជាតិមុនយើងសម្លាប់គេយើងធ្វើទរណកម្មដល់គេគេស្លាប់ទៅគេមកកើតជាកូនយើងជាចៅយើងហើយដល់កូនចៅវិញយើងស្រឡាញ់ណាយើងមានតែស្អប់អីយើងស្រឡាញ់កូនស្រឡាញ់ចៅហើយដល់តែកូនចៅនឹងស្លាប់ជាសត្រូវចងគំនុំគំគួនចងពៀរវេរាមកអាហ្នឹងវាកើតទៅជារឿងយំយែកឆ្លែកទួញអត់ត្រាំមិនបានហើយមិនសុខចិត្តហើយនឹងចឹងដូច្នេះមន្ត្រីធ្វើបាបដល់សត្វទាំងឡាយដែរអាហ្នឹងជាទេវទូតមួយទៅនៅក្នុងជំពូកទី4អ្នកដែលធ្វើទរណកម្មគេហ្នឹងក៏ជាទេវទូតដែរអ្នកវាយគេអ្នកដំច្រំធាក់គេហ្នឹងជាទេវទូតថាម៉េចថាយើងដែលធ្វើទរណកម្មនេះមិនមែនធ្វើទរណកម្មដំដីមេឃឈើកាត់អស់ទេណាអ្នកទាំងឡាយទាំងអស់តែគ្នាហ្នឹងឲ្យតែធ្វើខុសឲ្យតែធ្វើខុសយើងធ្វើទរណកម្មទាំងអស់តែគ្នាហ្នឹងអាហ្នឹងគឺថាអ្នកដែលធ្វើទរណកម្មហ្នឹងជាទេវទូតដែររំលឹកដាស់តឿនយើងហ្នឹងកុំឲ្យធ្វើបាបដែលត្រូវតោក្នុងបច្ចុប្បន្នហ្នឹងកុំឲ្យសម្លាប់គេកុំឲ្យលួចប្លន់ត្រាប់គេអញ្ចឹងណាកុំឲ្យប្រព្រឹត្តខុសក្នុងកាមេកុំឲ្យនិយាយពុតភួរកុហកបោកប្រាស់ទុច្ចរិតខុសច្បាប់យ៉ាងណា
អាហ្នឹងគេចាប់ទៅគេធ្វើទរណកម្មហើយអាហ្នឹងគឺជាទេវទូតដែររំលឹកដាស់តឿនអញ្ចឹងដែរនឹងឲ្យបានជ្រាបអញ្ចឹងអំពីរឿងទេវទូតទី4ទេវទូតទី5គឺមរណៈហើយមរណៈងាប់ទៅហើយនឹងមាននិយាយអីបានឡាប់ទៅហើយនឹងប៉ុន្តែដែលជាទេវទូតហ្នឹងគឺបានណែនាំបញ្យលយើងដែលជាអ្នករស់ហ្នឹងថាខ្ញុំពីដើមរស់ដែរតានៅរស់ទេតាប៉ុន្តែមិនអាចដើម្បីថារស់រហូតបានទេខណ្ឌ5នឹងវាបែកធ្លាយរូបនឹងក៏បែកធ្លាយហើយពីដើមខ្ញុំមានវេទនាសោយនៅអារម្មណ៍ដែរតាមានសញ្ញាចាំអារម្មណ៍មានសង្ខារចេតសកតតែងចិត្តមានវិញ្ញាណដឹងច្បាស់នៅអារម្មណ៍ដោយការឃើញការឮដែរតាប៉ុន្តែឥឡូវរបស់ទាំងអស់នឹងវាបែកធ្លាយវាបាត់ទៅហើយវាអត់មាននៅសល់ទេហើយទៅតាមកម្មដូច្នេះអ្នកទាំងឡាយដែលមិនតន់ស្លាប់នឹងត្រូវឈប់ធ្វើបាបទៅធ្វើតែអំពើល្អឡើងនេះជាទេវទូតទី5យមរាជចឹងសួរអំពីទេវទូតទាំង5យ៉ាងហ្នឹងថាធ្លាប់បានពិចារណាចឹងទេធ្លាប់បានពិចារណាទេហើយធ្លាប់បានមានចិត្តសង្វេគមានចិត្តដើម្បីគិតលះបាបហើយចម្រើនបុណ្យទេថាអត់ទេខ្ញុំប្រន្តឃើញហើយមិនឃើញកូនណាមកសន្ធឹកកូនខ្ញុំក៏តែមានកូនគេក៏តែមានបើមិនដែលពិចារណាអីអញ្ចឹងទេលោកយមរាជអើយមិនដែលទេអញ្ចឹងជារាក៏មិនដែលពិចារណាខ្វះអីចាស់ខ្ញុំឃើញតែផ្ទះបើចាស់ចាស់ទៅខ្ញុំក្មេងហើយឈឺក៏ខ្ញុំធ្លាប់ឃើញឈឺតែគេទៅខ្ញុំបានឈឺងាប់ងាប់តែគេទៅខ្ញុំមានតាន់ងាប់ឯណាវាមិនបានពិចារណាដោយលោកយមរាជបញ្ញាបញ្យលប្រាប់នឹងទេអ្នកតោះក៏ធ្លាប់តែឃើញដល់អញ្ចឹងយមរាជអស់ចំណេះមិនដឹងធ្វើម៉េចជួយវាមិនរួចហើយព្រោះរឿងជួយរួចទេវាមិនមែនចាប់បោះពីនរកមកបានឯណាវាអត់ទេកំណើតវាជានរកទៅហើយជួយនឹងជួយរំលឹកឲ្យមានជាបុណ្យជាកុសលឡើងជាបត្តានមោទនាក្តីឬថាជាអបរាបរចេតនាព្រៃអរនឹងបុណ្យដែលបានធ្វើឲ្យក្តីឬមានកុសលពិចារណានៅក្នុងរឿងទេវទូតអីនឹងយ៉ាងណាឲ្យមានក្តីជាការសង្វេគដែលនឹកឃើញមโนកម្មដែលធ្លាប់មានការពិចារណាក្នុងរឿងកើតចាស់ឈឺស្លាប់ឬអ្នកដែលត្រូវទរណកម្មព្រោះធ្វើបាបខុសនឹងច្បាប់យ៉ាងណាយ៉ាងនេះមិនធ្លាប់បាននឹកពិចារណាសង្វេគតក់ផ្លិតរវល់តែសបាយរីករាយនឹងបញ្ញខណ្ឌដែលអត់ខ្លឹមសារហ្នឹងយំរែកអស់ចំណេះមិនដឹងធ្វើម៉េចបន់កសល់ហ្នឹងវាមិនកើតបើកើតគឺថាវារួចពីនរកហ្នឹងបានណាដោយពួកពួកប្រេតអាចដើម្បីត្រេកអរអនុមោទនាបន់តែគេឧទ្ទិសទៅឲ្យហ្នឹងចឹងហើយត្រេកអរហើយអាចរួចពីប្រេតហ្នឹងបានហើយនរកហ្នឹងគេឧទ្ទិសទៅវាមិនបានដឹងវាជ្រៅពេកទៅវាគ្មានណានាំដំណឹងអីទៅប្រាប់ទេដល់វាមិនបានត្រេកអរអនុមោទនានឹងបុណ្យរបស់គេផងមិនបានជ្រះថ្លាត្រេកអរនឹងបុណ្យដែលខ្លួនបានធ្វើមកវាមិនមានបានធ្វើអីដើម្បីនឹកឃើញឬទេវទូតនឹងក៏មិនបានពិចារណាឲ្យកើតជាសេចក្តីសង្វេគក្នុងចិត្តចេតនាអីមកវាអត់ទាំងអស់យមរាជក៏នៅស្ងៀមទៅនឹងធ្វើម៉េចនាយនារីបាលនឹងក៏នាំយកទៅយកទៅធ្វើទរណកម្មអានឹងជាការជាការមួយដែលជាទុក្ខសច្ចៈក្នុងវត្តដាក់អានឹងវាត្រូវតែមានអញ្ចឹងព្រោះសត្វលោកវាតាល់តែមានសេចក្តីទុក្ខរឿយរឿយទៅ
ជាឧបនិស័យមួយនាំឲ្យចេះខ្លាចបាបចន្សំក្នុងសណ្ដានមកណាចេះខ្លាចបាបចេះខ្លាចបាបតក់ស្លឹកនឹងបាបនាំឲ្យមានសធាស្រាប់ធัวព្រះសម្មាសម្ពុទ្ធកាលណាព្រះអង្គសម្ដែងពីទុក្ខអរិយសច្ចៈក៏អាចមានសធាជឿថាទុក្ខមែនហើយដែលមានសធាព្រមជឿថាទុក្ខមែនហើយនឹងមកអំពីធ្លាប់ទទួលនៅសេចក្តីទុក្ខរាប់ជាតិជាអណៃខ្លាំងខ្លោចសាណាយើងគ្រប់គ្នានឹងដែលអាចជឿទុក្ខអរិយសច្ចៈដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងមកពិតមែនតែមិនទាន់បានត្រាស់ដឹងតាមប៉ុន្តែដែលព្រមជឿនឹងសត្វតែធ្លាប់ទទួលនៅសេចក្តីទុក្ខខ្លាំងអណៃអណន់មកចឹងបានជាខ្ញុំប្រកាសណាខ្ញុំបាទនឹងរំលឹកផងដែរញាតិញោមបងប្អូនសពគ្រប់ទាំងអស់ហ្នឹងកាលណាបើឃើញអ្នកដតីមានសេចក្តីទុក្ខលំបាកដោយប្រការណាណាក៏បីមានធัวពិចារណាតាំងនៅក្នុងឧបេក្ខាឃើញណាកុំញាប់ញួរកុំរន្ធត់ព្រោះថាធម្មតាសត្វលោកតែងតែមានសេចក្តីទុក្ខអញ្ចឹងឯងបើមិនមានសេចក្តីទុកអញ្ចឹងទេមិនជឿធัวព្រះទេមិនជឿថាព្រះអង្គទ្រង់ត្រាស់សម្ដែងពីទុក្ខអរិយសច្ចៈនោះគឺជាទុក្ខពិតទេហើយក៏មិនងាយស្វែងរកផ្លូវអរិយមគ្គអង្គ8ចេញអំពីសង្សារវដ្តនេះដែរឥឡូវបើយើងនិយាយរំលឹកដាស់តឿនទៅកូនហើយចៅហើយក្មួយហើយបងហើយប្អូនហើយធ្វើបុណ្យកុសលទៅចេះមួយចុះមួយដើម្បីឲ្យរួចពីសេចក្តីទុក្ខលំបាកក្នុងវដ្តសង្សារដើម្បីរួចពីនរកប្រែតិឆានអសុរកាយនោះយ៉ាងណាគេវាមិនជឿរំលឹកដាស់តឿនទូមានសពគ្រប់ទៅវាមិនជឿបើតល់តែសេចក្តីទុក្ខនឹងឯងជួយរំលឹកសេចក្តីទុក្ខនឹងជួយដាស់តឿនទុក្ខរឿយរឿយទៅធុញទ្រាន់លឿនណាយនឹងជីវិតនឹករកស្ដាប់ធម៌ពិចារណាធម៌បានសេចក្តីសុខស្ងប់តាមផ្លូវចិត្តចឹងនឹងក៏ជារឿងមួយសម្រាប់ញាតិញោមបងប្អូនទាំងអស់គ្នានឹងឯងមានស្មារតីមិនភ័យមិនរន្ធត់មិនតក់ស្លុតមិនរំជើបរំជួលជាមួយនឹងអ្នកដតីញាតិមិត្តបងប្អូនកូនចៅជាទីស្រឡាញ់ដែលបានដល់នៅសេចក្តីទុក្ខឯណានេះមួយនោះត្រូវពិចារណាឲ្យឃើញថាទុក្ខនឹងគឺជាទុក្ខពិតហើយសត្វលោកនឹងតើតែមានទុក្ខអញ្ចឹងទៅជឿធัวហើយទៅរកផ្លូវជាបន់ជាកុសលព្រោះខ្លាចទុក្ខបើមិនដែលជួបប្រទះនៅសេចក្តីទុក្ខសោះទេមិនជឿព្រះនោះទៀតណាចឹងណានេះគឺជារឿងសង្សារវដ្តនឹងចឹងដូចជារឿងនរកអីនឹងចឹងបើយើងមិនដឹងថានរកនឹងយ៉ាងម៉េចទេក៏ត្រូវតែដឹងថាអកុសលវិបាកនឹងមានពិតប្រាកដហើយក្នុងបណ្ដាអកុសលវិបាកនឹងធ្វើកិច្ចបដិសន្ធិហើយដូចជាតិរិឆានអីនឹងយើងឃើញស្រាប់ហើយតើមានអ្នកណាចង់កើតតិរិឆានហ្នឹងតែមានវិញ្ញាណពិតប្រាកដទេតិរិឆានមានវិញ្ញាណគឺមានពិតប្រាកដត្រូវតែបន្តពីវិញ្ញាណមុនមកវិញ្ញាណសត្វតិរិឆានហ្នឹងណាដូច្នេះវាត្រូវតែមានវិញ្ញាណមុនដំបូងក្នុងកំណើតសត្វតិរិឆានហើយវិញ្ញាណមុនដំបូងនៃកំណើតសត្វតិរិឆានហ្នឹងវាត្រូវតែតអំពីវិញ្ញាណមុនពីកំណើតសត្វតិរិឆានហ្នឹងមកដែររឿងវិញ្ញាណហ្នឹងបើអត់មានវិញ្ញាណមុនទេវាអត់តោះមកទេដូច្នេះវិញ្ញាណដែលបដិសន្ធិក្នុងកំណើតសត្វតិរិឆានហ្នឹងគឺជាអកុសលវិបាកនឹងឯងអកុសលវិបាកមโนវិញ្ញាណដែលធ្វើបដិសន្ធិកិច្ចហ្នឹងមិនមានអ្នកណាចាត់ចែងឲ្យក្រៅអំពីអកុសលកម្មជាកម្មបច្ច័យទេបើកុសលកម្មបដិសន្ធិជាមនុស្សជាទេវតាអញ្ចឹងទៅដោយអំណាចមហាកុសលកម្មជាជាណកកម្មបច្ច័យនាំឲ្យមានបដិសន្ធិក្នុងសពតិភពដោយជាទេវតាក
ុណចាស់ញាតិញោមស្គាល់បានលឺហើយឲ្យតែបានស្ដាប់ធម៌ញឹកញាប់ក្នុងព្រះពុទ្ធសាសនាសិក្សាធម៌ក្នុងគម្ពីរឃើញហើយទេវតាស្គាល់ថ្ងៃណាទៀតណាក្នុងអវិជ័យនរកណាទេវតានឹងនៅក្នុងបបញ្ញសោចនីអដ្ឋកថាទេវទូតសោតនេះមានសម្ដែងថាទេវតានឹងមានកម្ពស់100យោជនរកនឹងមិនមែនប៉ិនប៉ិនមនុស្សយើងទេណាធំណាហើយដល់វាធំអញ្ចឹងកាយប្រសាទនឹងក៏វាធំដែរក្នុងការដែលប៉ះផ្ទុកនឹងអនិច្ចារមមានកម្ដៅភ្លើងជាដើមនឹងទុកនឹងគឺទ្វេគុណនឹងទុកក្នុងមនុស្សយើងនេះឆ្ងាយណាស់រាប់មើលរាប់សែនគុណនោះដែលទុកលំបាកណាហើយមិនងាយស្លាប់ងាយងាយដូចមនុស្សយើងទុកខ្លាំងពេកសន្លប់ឥឡូវនរកមិនអញ្ចឹងទេណាគឺទុកវេទនានឹងទុកខ្លាំងណាទុកពន់ពេកកាយប្រសាទនឹងវាធំធំកាយប្រសាទធំធំដូចទេវតាអញ្ចឹងទេវតាអត្តភាពធំធំកាយប្រសាទធំធំប៉ះនឹងថប់ថប់ពាក់សុខក៏ខ្លាំងណាស់ដែរសុខខ្លាំងជាងមនុស្សសុខខ្លាំងមែនទេណាហើយនឹងដោយអាណាកាយប្រសាទនឹងឯងដែលវាជាទីអាស្រ័យនៃសុខវេទនាក្នុងទេវតាឬក៏ទុក្ខវេទនាក្នុងនរកទេវតាខ្លាំងណាស់អវិជ័យនរកនឹងមានកម្ពស់100យោជ100យោជហើយទេវតានឹងលើស100យោជបន្តិចផងជើងគាត់នឹងគប់ទៅក្នុងផែនដីលោហៈនឹងត្រឹមកជើងគប់ជាប់ដកអត់រួចណាហើយក្បាលគាត់នឹងគប់នៅក្នុងតំបូលលោហៈនរកនឹងវាតំបូលដែកពីលើមកដែរតំបូលដែកពីលើមកដែរ4ជ្រុង100យោជ4ជ្រុងហ្នឹងក្បាលទេវតាជាប់ត្រឹមឆ្អឹងចិញ្ចើមអត់ងាករេទៅណារួចទេហើយនៅសពថ្ងៃហ្នឹងឯងដៃគាត់ទាំងពីរហ្នឹងលៀតទាំងពីរសន្ធឹងទាំងពីរជាប់នៅក្នុងចិញ្ចាំងលោហៈហ្នឹងត្រឹមកដែរហើយនៅពេលដែលបដិសន្ធិក្នុងនរកនឹងហើយពឹបភ្លាមលំពេងដែលជាដែកស្រួចនឹងផុសចេញពីក្រោមមកពីណាមិនអកុសលកម្មនឹងជាកម្មនៅបច្ច័យណាទេណាចេញពីក្រោមមកបុកទម្លុះពីក្រោមមកធ្លុះតាមដងខ្លួននឹងលិចតាមក្បាលកប់នៅក្នុងដំបូលលើនោះហើយចេញអំពីខាងកើតមួយវល់មកបុកចំកណ្ដាលទ្រូងនឹងឃ្លេទៅកប់អញ្ចឹងមួយទៀតខាងលិចហើយចេញមួយទៀតពីជើងចេញឃ្លេមកបុកចំចំចនីនឹងទៅកប់នឹងជាងខាងត្បូងនៅជាប់អញ្ចឹងឯងទេវតាសត្វថ្ងៃហ្នឹងហើយភ្លើងសន្ធប់អំពីលិចផងពីកើតផងពីជើងផងពីត្បូងផងពីលើផងពីក្រោមផងប្រមាណពីម៉ានទឹស6ទឹសប្រជុំមករកទេវតាទាំងអស់ភ្លើង6ទឹសហ្នឹងណាទេណាលិចតាជើងត្បូង4ហើយពីលើមួយពីក្រោមមួយ6ស្រោចមករកទេវតាហ្នឹងជាចំណុចមួយដែលភ្លើង6ទឹសស្រោចមករកទេវតាហើយនឹងដែកហ្នឹងក៏ហោមប៉ុនគ្នាហើយអត់ស្លាប់ទេទោសរបស់ទេវតាដែលប្រទូសនឹងព្រះសម្មាសម្ពុទ្ធជាអត្តបុគ្គលលើសលោកដែលទេវតាប្រទូសយ៉ាងណាខ្លះយ៉ាងណាខ្លះហ្នឹងមានប្រមៀលថ្មទម្លាក់ត្រូវឲ្យលោហិតព្រះសម្មាសម្ពុទ្ធពុះទួងទោសសង្កភេទបំែកសង់ទោសច្រើនជាអណៃកបកាសពគ្រប់ទាំងអស់យ៉ាងណាយាទញោមជ្រាបទៅឲ្យមិនមែនតែទេវតាទេ
្នុងអវជ័យនរៈដែលនៅសពថ្ងៃហ្នឹងអត្ថកថាសម្ដែងថាដូចមកសៅនៅក្នុងនាលអញ្ចឹងសត្វនរៈរួចកន្លែងណាមួយដែលថាអត់មាននរៈអត់មានទេក្នុងអវជ័យនរៈសពថ្ងៃហ្នឹងអត្ថកថាសម្ដែងអញ្ចឹងដូចមកសៅនៅក្នុងនាលគឺថាជាប់គ្នា express រហូតបែបែទេវតតនឹងមានប្រព្រឹត្តប្រព្រឹត្តសពគ្រប់ទាំងអស់នឹងរឿងនរៈនឹងហើយបើសិនជាយើងមិនបានជល់អំពីអកុសលវិបាកទេយើងជាថាថាទៅទេគម្ពីរនឹងជាថាឲ្យគេខ្លាចបាបទៅទេប៉ុន្តែបើសិនជានរៈមិនមានទេអកុសលវិបាកនឹងតើកើតមកធ្វើអីហើយបើយើងតែមិនដឹងអកុសលវិបាកអីទេចេះចាក់ខោវិញ្ញាណរាល់ថ្ងៃនឹងដែលឃើញរូបមិនល្អហ្នឹងអាហ្នឹងដែលឃើញរូបក្នុងមនុស្សដោយសារបដិសន្ធិជាមនុស្សហើយទេណាអកុសលវិបាកហ្នឹងនៅតែឆ្លៀតកើតឡើងបានឃើញរូបមិនល្អឮសំឡេងមិនល្អធំក្លិនមិនល្អដឹងរសមិនល្អដឹងថោតថាប់ពាក់មិនល្អដើរទៅចំពុកជើងដួលទៅឈាមទៅឆ្លោះដៃឆ្លោះជើងទៅបែកក្បាលទៅកាយវិញ្ញាណប្រកបដោយទុក្ខវេទនាហ្នឹងជាអកុសលវិបាកជាផលដូចឆ្អិននៃអកុសលកម្មនឹងកើតជាមនុស្សផងនៅអកុសលកម្មឆ្លៀតជាឱកាសឲ្យមានជាអកុសលវិបាកចុះតម្រង់ដល់ទៅកន្លែងរបស់គេនោះកន្លែងរបស់គេហ្នឹងគឺស្អីកតិវិបត្តិដោយអំណាចបដិសន្ធិជាអកុសលវិបាកមនោវិញ្ញាណជាកន្លែងនៃអកុសលវិបាកសំបើមសន្ធឹកសន្ធប់ព្រោះអកុសលកម្មមានឱកាសជាបច្ច័យព្រោះកតិវិបត្តិហ្នឹងជាឱកាសមួយសម្រាប់អកុសលកម្មជាកម្មបច្ច័យសំបើមហ្នឹងអញ្ចឹងទេណានឹងមនុស្សយើងនឹងដោយសារបដិសន្ធិជាកុសលវិបាកជាមនុស្សឬទេវតានៅតែអកុសលកម្មឆ្លៀតឲ្យផលបានតម្រង់បដិសន្ធិជានរកប្រែទេតិឆានអសុរកាយនឹងអកុសលវិបាកនឹងវាខ្លាំងណាស់ណាទេណាដូច្នេះបានថាសេចក្តីនៃធម៌អាក្នុងព្រះពុទ្ធសាសនាយើងស្ដាប់ច្រើនយល់ច្រើនហើយអាចដើម្បីលះបង់នៅសេចក្តីប្រមាទបាបអកុសលដោយកាយវាចាចិត្តហើយដាក់ចំនួនមកវិញនៅបុណ្យកុសលដោយប្រការផ្សេងផ្សេងបានជាខ្ញុំប្រកាសធម៌នឹងចេះតែរំលឹកដាស់តឿនដូចជាមេត្តាបិតាដែលចិញ្ចឹមកូនប្រុសស្រីកុំធ្វើបាបបំផ្លាញនៅកុសលធម៌គុណធម៌ខ្លួនឯងព្រោះហេតុតែដើម្បីចិញ្ចឹមកូនកូនមិនអាចជួយយើងរួចទេពិតមែនតែយើងជាឪពុកម្ដាយហើយធ្វើបាបប្រហែលតែចិញ្ចឹមកូនតែរឿងនេះចែកផ្លូវគ្នាទេណាឪពុកម្ដាយរួមទុក្ខវេទនាក្នុងនរកដូចជាកោឃាតកៈអីចឹងនៅនរកឯណោះទៅឯកូននោះជាសទ្ធាវះព្រំហើយមានមកជួយឪឯណារួចឪនឹងនៅរស់សម្រាប់តែកូនយកប្រាក់ចិញ្ចឹមកូនយកសាច់ចិញ្ចឹមកូនហើយដល់តកូនទៅនៅសទ្ធាវះព្រំបានអនាគាហើយឪធ្លាក់នរកមានកូនណាជួយរួចបាទទំបីតែព្រះសម្មាសម្ពុទ្ធក៏ជួយមិនរួចដែរណារឿងហ្នឹងវាចែកគ្នាណាមិនគួរយើងសក់ចិត្តធ្វើបាបប្រហែលតអ្នកដតីបើអ្នកដតីហ្នឹងបានមកជួយអីយឹតយងដកយកបាបនឹងចេញទៅវិញអីបានទៅអាហ្នឹងមិនថាអីទេអានេះវាអត់មានសោះហើយសុខចិត្តសុខចិត្តធ្វើបាបខ្លួនឯងតែបីអ្នកដតីហ្នឹងចឹងហ្នឹងទេណាហើយថាហ្នឹងគ្រាន់តែរំលឹកទេព្រោះរឿងឪពុកម្ដាយច្រើនណាស់តែចឹងឯង
ពុកម្ដាយច្រើនណាស់តែអញ្ចឹងពុកម្ដាយខ្ញុំកូនពីរតណ្ដប់ងាប់ពីតូចតូចអស់ពីរនៅសល់10ខ្ញុំពើគេនឹងធំហើយដឹងក្តីហើយអាយុ8 9ឆ្នាំ10ឆ្នាំហើយនឹងបងបងនៅលីវទាំងអស់ហើយលីវ10ឆ្នាំហើយម៉ែឪធ្វើចំការចិញ្ចឹមកូនលីវ10មានអីចំការក្រូចប្រមាណក៏មិនសល់ដែរបានត្រឹមតែរស់នឹងជែកផងក្រូចផងដាំតឡាចផងតឡាចកាត់មួយថ្ងៃខានមួយថ្ងៃកាត់មួយថ្ងៃហើយទូលទៅពេកអស់ហើយក្បាលក្បាលម៉ែអស់ហើយកណ្ដាលក្បាលហ្នឹងអត់មានទេទូលលពាក់សិតចាស់លឹកជែកសិតលឹកជែកហ្នឹងចាស់ឡើងលពាក់ហ្នឹងមួយជា2ហើយក្រូចហ្នឹងកំពុងកំពុងទៀតជែកហ្នឹងសិតចាស់ទូលសិតប៉ុណ្ណឹងណាហើយមិនទៅពេកក្បាលហ្នឹងហើយយកទៅណាយកដើម្បីចិញ្ចឹមកូនសិតរៀនណាថ្លៃសាលាណាសំពត់ខោអាវណាប្រាក់ទៅរៀនអីណានោះឈឺផងហើយបាយរាល់តែថ្ងៃមានជួយធ្វើអីគាត់កើតបរិវល់តែរៀនហើយប៉ុណ្ណឹងស្មានតែម៉ែហ្នឹងក៏កើតទុករអ៊ូរតំអីអត់ទេបានកូនទៅរៀនហ្នឹងអញ្ញាមញែមលៀតពាក់អាចបានល្អដូចគេហ្នឹងសុបាយចិត្តហើយលឿយលំបាកខ្លួនគាត់ចុះអញ្ចឹងណាម៉ែខ្ញុំម៉ែគេដូចតែគ្នាពិចារណាមើលទៅចឹងណាកូនចៅនឹងតិចភ្លេចណាទេណាកុំភ្លេចណាកូនម៉ែធន់ដូចភ្នំព្រះសម៉ែហើយមានប្រាក់មានកាសអីហ្នឹងមិនធ្វើបន់ទៀនទលុំទលាយអីត្បិតត្បៀតណាហើយស្មានតែត្បិតត្បៀតនឹងយកទៅណាសម្រាប់កូនហ្នឹងណាខ្លួនគាត់ហ្នឹងសុខចិត្តលំបាកសុខចិត្តអត់លហេមលហាមអីយ៉ាងណាក៏ដោយបើថាកូនជឿបើជឿខ្លួនឯងទៅវាស្រួលចឹងណាសុខចិត្តឈឺជួសកូនណាសួរម៉ែមើលម៉ែម៉ែគ្រប់គ្នាហ្នឹងមើលសត្វតែអញ្ចឹងសុខចិត្តថាឈឺខ្លួនឯងចុះតលាឈឺជួសកូនបើឈឺជួសបានវាលំបាកណាកូននឹងឈឺវាមិនដឹងតាណាតូចផងវាមិនចេះប្រាប់ដឹងតែយំអញ្ចឹងឲ្យឈឺខ្លួនឯងទៅវាដឹងសុខចិត្តឈឺខ្លួនឯងនឹងម៉ែនឹងអញ្ចឹងតិចថាម៉ែនឹងអត់គុណនឹងកូនចៅជ្រាបហ្នឹងទេណាមានប្រាក់អត់ធ្វើទៀននេះណាម៉ែខ្ញុំអីនេះយូយូចូលចូលឆ្នាំឲ្យខ្ញុំបិណ្ឌអីហ្នឹងទៅទិញนมគេយកទៅវត្តដងដងទេមិនបានធ្វើបន់ប្រមាណច្រើនទឹកសន្ធប់ទេរឿងហ្នឹងមកពីរឿងកូនហ្នឹងបើតែខ្លួនគាត់មួយនោះជាការ4 5ហ្នឹងបេះក្រូចលក់មួយឆ្នាំមួយឆ្នាំហ្នឹងទិញឡានជីនោះបើឥឡូវមានឡានណាជីបើចិនកូន10ចិនកូន10មានស្អីអត់ស ਾਲ ទេណាហើយដល់តែអត់ស ਾਲ អញ្ចឹងតិចថាម៉ែនឹងអត់មានទ្រព្យសម្បត្តិគេមរតកអីចែកបានអីចែកបើអញ្ចឹងកូនអស់ហើយហើយកូនមួយមួយស្មានតែតិចណាយើងគិតមើលមួយខែប្រហែលថ្ងៃ30ថ្ងៃមាន31ថ្ងៃនៅផងហើយមួយឆ្នាំប្រហែលខែ2ទៅ10ខែហើយកូនមួយឆ្នាំមិនទាន់ធំប្រហែលទេណាហើយក្នុងរយៈមួយឆ្នាំ2ទៅ10ខែហ្នឹងឈឺប្រហែលថ្ងៃកូនថាឈឺយកតែមែនទេហ្នឹងណាម៉ែនឹងលហេមលហាមក្រដោយសារកូនឈឺហ្នឹងហើយមួយឆ្នាំមិនទាន់ធំទេណាហើយតម្រំបានធំចេះដើរកន្លោះប្រមុំហ្នឹងយូរណាស់ណាយូរណាស់តម្រំបានប៉ុណ្ណឹងណាបើកុំឲ្យតែកូនបង្កើតហ្នឹងមិនចិនទេលំបាកណាស់នឹងបានថាម៉ែបង្កើតក៏ដោយម៉ែចិញ្ចឹមក៏ដោយមានគុណធំធំណាស់ហើយតម្រំតែកូនពីតូចមកធំណាស់ទេណាគុណគឺមេត្តាករុណាមុទិតាឧបេក្ខានឹងឯងកូនណាថាម៉ែឪមិនមានគុណអត់គេមរតកចែកនឹងកូននឹងមិនកើតសោះទេហ្មងមកពីមិនយល់
នឹងឲ្យបានជ្រាបអញ្ចឹងពិចារណាមើលតាំងពីយើងតូចមកហ្នឹងបើកុំតែបៅដោះម៉ែស្មានតែរស់មិនរស់ទេណានៅក្នុងពោះម៉ែហ្នឹងម៉ែស្រឡាញ់ណាអឺសពគ្រប់ទាំងអស់ណាក់ថ្នមយ៉ាងណាយើងជ្រាបហើយយើងមានកូនលួនយើងយើងដឹងហើយកូនធំធំមានកូនលួនឯងដឹងហើយប៉ុន្តែជាមួយគ្នានឹងដឹងនឹងប្រយ័ត្នតែម៉ែងៅម៉ែឪងាប់ចោលអស់ប្រយ័ត្នស្ដាយមិនរំតែដឹងខ្លួនលំបាកចិញ្ចឹមកូនខ្លួនឯងហ្នឹងបាននឹកឃើញអស់ម៉ែឪអញហ្នឹងដែលកាលតែគាត់ចិញ្ចឹមអញហ្នឹងលំបាកអញ្ចេះដែរហើយហើយរំតែគិតទឹកតប់រស់សងគុណគាត់គាត់ងាប់អស់បាត់ងាប់អស់បាត់ហើយទឹកតប់ទឹកតប់រវល់ដើម្បីថាគិតសងគុណគាត់ងាប់ឲ្យខ្លួនឯងទៅអាហ្នឹងក៏តែមានបានថាស្មារតីមានប្រញាប់ប្រញាប់ទៅទៀតយើងនឹកមើលអ្នកដែលជាទីស្រឡាញ់របស់យើងមួយមួយឆ្លាប់ទៅយើងស្ដាយណាស់ណាយើងស្ដាយណាស់យើងស្ដាយណាស់យើងមិនចង់ឲ្យឆ្លាប់ទេអាដូចជាបងប៉ុនអញ្ចឹងគាត់ឆ្លាប់ទៅឃើញតែរូបថតនៅក្នុងកញ្ចក់អញ្ចឹងកូនចៅបងប្អូនសាច់ញាតិស្ដាយទៅណោះឥឡូវទៅធ្វើម៉េចឲ្យគាត់រស់ឡើងវិញប៉ុន្តែអ្នកស្លាប់ទៅហើយស្លាប់ហើយស្លាប់ទៅស្លាប់ហើយប៉ុន្តែអ្នកនៅរស់ឯណាស្លាប់ដែរណាអ្នករស់ហ្នឹងណាដូច្នេះដែលមិនទាន់ស្លាប់ហ្នឹងកូនចៅក៏ដោយអ្នកណាក៏ដោយប្រញាប់ធ្វើល្អដល់គ្នាប្រញាប់ធ្វើសេចក្តីល្អឲ្យដល់គ្នាកុំឲ្យក្រៅក្រហាយស្ដាយក្នុងកាលជាខាងក្រោយថាកាលឯគាត់នៅរស់អញមិនបានធ្វើល្អឲ្យដល់គាត់អញរវល់តែឆ្លោះនឹងគាត់អញរវល់តែចំណែននឹងគាត់អញរវល់តែអញ្ចឹងចង់គាត់ហើយដល់ថាគាត់ងាប់ទៅហើយតាំងយំស្ដាយធ្វើល្អឲ្យហើយទៅអស់ពីចិត្តពីខ្លើមទៅហើយដល់គាត់ស្លាប់ទៅគឺថាញាមញែមហ្មងញាមញែមញាមញែមថាម៉េចថាអញបានធ្វើសេចក្តីល្អឲ្យដល់គាត់នឹងថាអស់ចិត្តអស់ខ្លើមហើយប៉ណ្ណឹងងាប់អត់ស្ដាយព្រោះរឿងងាប់នឹងវាជាធម្មតារបស់សង្ខារទេដែរគ្រប់តែសង្ខារទាំងអស់ហ្នឹងយើងស្ដាយមកពីយើងស្រឡាញ់យើងមិនដឹងសេចក្តីពិតរបស់សង្ខារវាកើតមកគឺវាសម្រាប់តែអញ្ចឹងឯងបើកុំតែយើងស្រឡាញ់វាមានរឿងទៅកើតទុកយំយាយស្ដាយស្នោះអីអានេះមកពីស្រឡាញ់យដែរប៉ុន្តែស្រឡាញ់ស្រឡាញ់ទៅអានឹងធ្វើម៉េចរឿងហ្នឹងវាអញ្ចឹងប៉ុន្តែកុំឲ្យចេះតែស្រឡាញ់តែងាប់ហើយណាស្រឡាញ់ពីនៅរស់ផងអ្នករស់ហ្នឹងក៏ងាប់ដែរប៉ុន្តែយើងស្រឡាញ់ពីរស់ហើយទៅធ្វើសេចក្តីល្អអស់ចិត្តអស់ខ្លួនណាមិនចេះហៅថាល្អណាស់ណាមានដៃធ្វើដោយដៃមានជើងធ្វើដោយជើងណាមានចិត្តធ្វើដោយចិត្តណាមានប្រាក់ធ្វើដោយប្រាក់ណាក្តីល្អគ្រប់ច្រកទាំងអស់ធ្វើទៅធ្វើឲ្យហើយទៅអ្នកណាដែលយើងស្រឡាញ់ណាស់នោះធ្វើអស់ចិត្តអស់ខ្លួនទៅដល់ពេលគាត់ងាប់ងាប់ទៅយើងមិនចាំបាច់សោកស្ដាយថាមិនបានតបស្នងសងគុណអីគាត់មិនចេះចុះទេមិនស្ដាយទៀតទេព្រោះអស់ចិត្តហើយធ្វើឲ្យរឿងងាប់អ្នកណាទៅខាត់បានវាត្រូវតែស្លាប់អញ្ចឹងបើអញ្ចឹងវាពិតអស់ហើយអញ្ចឹងគឺយើងមិនក្រៅក្រហាយស្ដាយក្នុងការជាខាងក្រោយទេនឹងមិនចាំបាច់ទៅបងប្អូនកូនចៅញាតិសន្តានទេយើងអ្នកដតីទៀតនឹងក៏ដែរសុទ្ធតែឆ្លប់ជាបងប្អូនញាតិមិត្តសាច់សាលហិតជាមួយគ្នាពីជាតិមុនមកដែរប្រាប់ប្រាស់គ្នាពីជាតិមុនមកយំរហេមរហាមយោសាក់សពទៅប្រឆានឹងយំទន់ខ្លួនទាំងអស់ហើយស្ទះហើយដល់តែជាតិនេះវិលទៅឡើងជួបគ្នាជីកកង់ប៉ះគ្នាបន្តិចបន្តួចវាយគ្នាពីជាតិមុនហ្នឹងប្រាត់ប្រាស់គ្នាយំញុំយំតល់ឲ្យស្លាប់ហើយដល់ទៅឆ្វែលចុះឆ្វែលឡើងមកជួបគ្នាអត់ស្គាល់គ្នា
អត់ស្គាល់គ្នាឆ្លោះតោះតេងគ្នាលើកខ្វះបន្តិចបន្តួចមិនបានអានឹងនិយាយពីជាតិនេះអ្នកដតីទៀតណាត្រូវធ្វើសេចក្តីល្អឲ្យដល់គ្នាដែរចឹងណាយើងជួបគ្នាក្នុងពេលនេះអាចជាការជួបចុងក្រោយបើបានជាជួបហើយពីជាតិមុនម៉ែយើងណាម៉ែយើងឪពុកយើងបងយើងប្អូនយើងមិនចាំបាច់ថាបែបទេអានឹងគឺវាប្រកបណាស់ហើយមិនបែបទេនេះគឺយើងមិនងាយស្វែងរកណាដែលមិនស្បជាមេត្តាបេតាបងប្អូនប្រុសបងប្អូនស្រីភិយាសាមីជាមួយយើងមិនងាយស្វែងរកបានណាដែលថាមិនស្បហ្នឹងណាសត្វតែស្លាប់ខ្ញុំក៏ស្លាប់ជាឪពុកម្ដាយញាតិញោមញាតិញោមក៏ស្លាប់ជាឪពុកម្ដាយខ្ញុំស្លាប់ជាបងប្អូនប្រុសបងប្អូនស្រីនឹងគ្នាមិនស្លាប់តែឪពុកទេពិតមែនតែជាតិនេះប្រុសស្លាប់ជាម៉ែញាតិញោមទៀតហ៎ញាតិញោមស្លាប់បៅដោះខ្ញុំដែរពីជាតិមុនមកហ្នឹងអញ្ចឹងណាស្លាប់តែអញ្ចឹងឲ្យទាំងអស់តែគ្នាបើអញ្ចឹងយើងជួបគ្នាយើងធ្វើសេចក្តីល្អឲ្យដល់គ្នាកំណាច់អំពីជាតិមុនមកយំស្ដាយចង់ជួបចង់ជួបម៉ែឥឡូវជួបម៉ែដែរម៉ែខ្ញុំនេះញាតិញោមនឹងហើយខ្ញុំក៏ជួបញាតិញោមជាម៉ែជាបងជាប្អូនជាឪពុកដូចតែគ្នាអញ្ចឹងសន្តោសប្រុសប្រណីមានកុសលធម៌អាណិតនោះទេណាអាណិតគ្រប់គ្នាចង់បានសេចក្តីសុខអាណិតគ្នាណាអាណិតសត្វលោកគ្រប់គ្នាទាំងអស់ដែលកើតមកនឹងត្រូវការសេចក្តីសុខដោយប្រការផ្សេងៗកុំចាំបាច់ឆ្លោះប្រកែកតោះតេងគ្នាជិះកង់ម៉ូតូប៉ះគ្នាអត់ឱនអធិស្ឋានឲ្យដល់គ្នានឹងគ្នាខូចខាតអីលើកលែងចោលទៅមានប្រាក់ធ្វើទៅ